ួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានកុំព្យូទ័រជាប្រភេទ All in One 2 Lecoat ជូនបងប្អូនទាំងអស់គ្នាតែម្ដងយើងមាន Dell Office Flex ជាមួយនឹង HP Elite One ជម្រើសទី1នេះគឺជាប្រភេទ HP Elite One 800G4 ដែលបំពាក់មកជាមួយនឹង CPU Core i5 ចំនួនទី8 RAM 8GB និង Hard Disk SSD 512GB តែម្ដងតម្លៃត្រឹមតែ$450តែប៉ុណ្ណោះរីឯជម្រើសទី2រូបរាងក៏ស្រដៀងជាមួយនឹង HP G4 នេះដែរប៉ុន្តែមកជាមួយនឹង CPUCore i7 ចំនួនទី9តែម្ដងណាបងបង RAM រហូតដល់ 16GB និង Hard Disk SSD 512GB សម្រាប់ពីម្ដាយនេះយើងក៏មកជាមួយនឹង VGA ដាច់ផងដែរប្រភេទ AMD ទំហំរហូតដល់ 4GB ឯណោះប្រាប់តម្លៃត្រឹមតែ$600តែប៉ុណ្ណោះណាបងបងឥឡូវនេះយើងមកមើលជាមួយនឹងជម្រើស Dell OptiFlex 460ដែលមកជាមួយនឹង CPU Core i5 ចំនួនទី8 RAM 8GB និង Hard Disk SSD 256GB តម្លៃត្រឹមតែ$390តែប៉ុណ្ណោះរីឯបងបងដែលគាត់ចង់បាន CPU Core i7 RAM 8GB និង Hard Disk SSD 256GB តម្លៃ$490សម្រាប់ Dell All in One យើងមានរហូតដល់ Dell OptiFlex 7470 CPU Core i5 ចំនួនទី9 RAM 8GB SSD 512GB តែម្ដងតម្លៃត្រឹមតែ$520ទេណាបងបងអញ្ចឹងដូចបងបានឃើញក្នុងវីដេអូនេះអញ្ចឹងប្រភេទ All in One ហាង Costco គឺមានច្រើនជម្រើសមែនទែនបើសិនជាបងមានតម្រូវការកុំភ្លេច comment នៅខាងក្រោមឬក៏ឆានមកកាន់ page របស់បងប្អូនផ្ទាល់អរគុណ